ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាសម្រាប់ចុះបញ្ជីគម្រោងវិនិយោគអភិវឌ្ឍស្ថានីយផលិតអគ្គិសនីដើរដោយថាមពលខ្យល់អនុភាព150មេហ្គាវ៉ាត់ក្នុងទំហំទុនវិនិយោគប្រមាណ200លានដុល្លារអាមេរិកនេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាចេញផ្សាយនៅថ្ងៃទី10ខែកុម្ភៈឆ្នាំ2026គម្រោងវិនិយោគនេះត្រូវបានគេរំពឹងថានឹងអាចបង្កើតការងារប្រមាណ42កន្លែងដែលមានទីតាំងស្ថិតនៅក្រុងសែនមនោរម្យខេត្តមណ្ឌលគិរីគម្រោងវិនិយោគរោងចក្រថាមពលខ្យល់នេះគឺជាជំហានដ៏សំខាន់មួយទៀតនៅក្នុងកិច្ចខិតខំប្រឹងប្រែងជាបន្តបន្ទាប់របស់ប្រទេសកម្ពុជាក្នុងការធ្វើពិពិធកម្មប្រភពថាមពលរបស់ខ្លួននិងលើកកម្ពស់ការអភិវឌ្ឍថាមពលកកើតឡើងវិញ។គម្រោងនេះស្របនឹងគោលដៅរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការជំរុញការប្រើប្រាស់ថាមពលស្អាតឲ្យកើនដល់70%នៅឆ្នាំ2030ខេត្តមណ្ឌលគិរីត្រូវបានគេទទួលស្គាល់ថាមានលក្ខខណ្ឌខ្យល់អំណោយផលនិងផ្ទៃដីធំទូលាយបានទាក់ទាញចំណាប់អារម្មណ៍កាន់តែខ្លាំងឡើងពីវិនិយោគិនក្នុងវិស័យថាមពលស្អាតអ្នកជំនាញថាមពលចាត់ទុកខេត្តមណ្ឌលគិរីគឺខេត្តមានសក្តានុពលជាងគេសម្រាប់ការផលិតអគ្គិសនីដើរដោយថាមពលខ្យល់នៅក្នុងប្រទេសកម្ពុជាក្រៅពីនេះក៏មានខេត្តផ្សេងទៀតដែរដូចជាខេត្តកំពតកែបបាត់ដំបងបៃលិននិងពោធិ៍សាត់ជាដើមទោះជាយ៉ាងណាគម្រោងថាមពលដើរខ្យល់ដែលទើបអនុម័តនេះមិនមែនជាគម្រោងដំបូងនៅក្នុងខេត្តមណ្ឌលគិរីនោះទេខណៈដែលកាលពីខែឧសភាឆ្នាំ2025ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាក៏បានសម្រេចអនុម័តលើគម្រោងអភិវឌ្ឍស្ថានីយផលិតអគ្គិសនីដើរដោយថាមពលខ្យល់អនុភាព150មេហ្គាវ៉ាត់នៅស្រុកអូរ៉ាងខេត្តមណ្ឌលគិរីក្នុងទំហំទុនវិនិយោគប្រមាណ270លានដុល្លារអាមេរិកនិងអាចបង្កើតការងារបានប្រមាណ144កន្លែងដើម្បីពង្រឹងបន្ថែមទៀតនៅក្របខ័ណ្ឌថាមពលកកើតឡើងវិញរបស់ប្រទេសកម្ពុជារដ្ឋសភានីតិកាលទី7កាលពីថ្ងៃទី22ខែឧសភាឆ្នាំ2025បានបើកសម័យប្រជុំលើកទី4របស់ខ្លួននិងបានអនុម័តលើសេចក្តីព្រាងច្បាប់ស្តីពីការអនុម័តយល់ព្រមលើការធានាទូទាត់របស់រាជរដ្ឋាភិបាលឲ្យក្រុមហ៊ុនវិនិយោគវិស័យអគ្គិសនីចំនួន24ដើម្បីបំពេញតម្រូវការថាមពលអគ្គិសនីនាពេលអនាគតក្នុងនោះរដ្ឋសភាបានអនុម័តលើគម្រោងវិនិយោគលើការផលិតអគ្គិសនីដើរដោយថាមពលខ្យល់នៅខេត្តមណ្ឌលគិរីចំនួន6គម្រោងផ្សេងគ្នាដែលមានអនុភាពសរុបចំនួន900មេហ្គាវ៉ាត់លោកកែវរតនៈរដ្ឋមន្ត្រីក្រសួងរ៉ែនិងថាមពលធ្លាប់បានលើកឡើងថាគម្រោងវិនិយោគផលិតអគ្គិសនីដើរដោយថាមពលខ្យល់ទាំងនេះនឹងចាប់ផ្ដើមលេចចេញជារូបរាងជាបន្តបន្ទាប់និងដំណើរការជាផ្លូវការនៅមុនឆ្នាំ2030ការអនុម័តជាបន្តបន្ទាប់នៃគម្រោងថាមពលខ្យល់បានគូសបញ្ជាក់ពីកិច្ចបណិធានរបស់កម្ពុជាក្នុងការពង្រឹងសន្តិសុខថាមពលកាត់បន្ថយការពឹងផ្អែកលើឥន្ធនៈហ្វូស៊ីលដែលនាំចូលនិងជំរុញការអភិវឌ្ឍប្រកបដោយចីរភាពស្របនឹងគោលដៅសេដ្ឋកិច្ចនិងបរិស្ថានរយៈពេលវែងរបស់ខ្លួន។